លោកនាយរដ្ឋមន្ត្រីអ្នកអង្គម្ចាស់ស៊ីសវត្ថិសិទ្ធិដែនឧត្តមទីប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈបានយាងចុះសួរសុខទុក្ខនិងពំនាំយកនៅព្រះអំណោយដ៏ថ្លៃថ្លាចែកជូនដល់សិស្សានុសិស្សនៅស្រុកសង្កែខេត្តបាត់ដំបង លោកការរដ្ឋាធ្វើសេចក្តីរាយការណ៍អង្គការស៊ីវត្តសនដាយបាទសូមជម្រាបនៅវេលាព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022អ្នកអង្គម្ចាស់ស៊ីសវត្ថិសិទ្ធិដែនឧត្តមទីប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈអមដំណើរដោយឯកឧត្តមវុឌ្ឍសិរឯកឧត្តមលីរដ្ឋាឯកឧត្តមស៊ុងប៊ុនថងឯកឧត្តមជួបរ៉ាឌូឯកឧត្តមខ្លៃឃ្លីនិងសហការីបានចុះសាកសួរសុខទុក្ខនិងពំនាំយ
មវត្តតមឹមស្រុកសង្កែខេត្តបាត់ដំបងក្នុងឱកាសប្រកបដោយក្តីអំណរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសពព្រះតីជ្រះថ្លានិងសមណោះរីករាយយ៉ាងក្រៃលែងចំពោះវត្តមានអាញាធរមូលដ្ឋានលោកគ្រូអ្នកគ្រូសាសានុសិស្សនិងប្រជានរាជក្មេងចាស់ប្រុសស្រីបានរួមសាមគ្គីទទួលស្វាគមន៍បដិសន្ធារកិច្ចយ៉ាងកក់ក្តៅបំផុតហើយបានសំណេះសំណាលសាក់សួរសុខទុក្ខបងប្អូនប្រជានរាជនៅក្នុងតំបន់នោះប្រកបដោយក្តីស្និទ្ធស្នាលនិងស្នាមញញឹមព្រះអំណោយអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែននិងឯកឧត្តមទីប្រឹក្សានាំយកមកចែកជូនដល់សិស្សបឋមចំនួន360នាក់នាថ្ងៃនេះគឺដើម្បីជាការឆ្លើយតបតាមការសំណូមពររបស់ព្រះបាឡាត់គណៈខេត្តបាត់ដំបងគណៈធម្មយុត្តិកនិកាយនិងលោកស្រីនាយកសាលាអូស្រឡៅដោយក្នុងនោះមានការប្រគល់រង្វាន់និងបណ្ណប័ត្រសរសើរទុកជាការលើកទឹកចិត្តដល់សិស្សានុសិស្សដែលជាទំពាំងស្នងឫស្សីនិងជាធនធានដ៏មានសារៈសំខាន់ក្នុងការចូលរួមចំណែកអភិវឌ្ឍសង្គមជាតិទៅថ្ងៃអនាគតព្រះអំណោយដែលត្រូវចែកជូនដល់សិស្សានុសិស្សរួមមានសិស្សពូកែ60នាក់ក្នុងម្នាក់ៗទទួលបានសៀវភៅ10ក្បាលបន្ទាត់មួយដើមប៊ិច3ដើមថវិកា 20,000 រៀលចំណែកសិស្ស300នាក់ផ្សេងទៀតក្នុងម្នាក់ៗទទួលបានសៀវភៅ5ក្បាលប៊ិច2ដើមខ្មៅដៃ2ដើមនិងថវិកា 10,000 រៀលព្រមទាំងជូនថវិកាដល់លោកគ្រូអ្នកគ្រូចំនួន 80,000 រៀលផងដែរទាំងព្រះបាឡាត់គណៈខេត្តបាត់ដំបងអាញាធរមូលដ្ឋានលោកគ្រូអ្នកគ្រូសសានុសិស្សនិងប្រជានរាជក្មេងចាស់ប្រុសស្រីមានសេចក្តីត្រេកអរយ៉ាងពន់ពេកចំពោះវត្តមានអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែននិងឯកឧត្តមទីប្រឹក្សាដែលជាសហការីបានយាងនិងអញ្ជើញមកដល់មូលដ្ឋានប្រជានរាជដោយផ្ទាល់និងសូមថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅចំពោះទឹកប្រតីអណិតស្រឡាញ់ប្រជានរាជរបស់ព្រះអង្គហើយសូមថ្វាយព្រះពរសូមឲ្យអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនមានព្រះសុខភាពល្អបរិបូរណ៍ព្រះជន្មាយុយឺនយូរបន្តសកម្មភាពមនុស្សធម៌ជួយដល់ប្រជានរាជខ្វះខាតនិងតាមសាលារៀនផ្សេងៗបន្ថែមទៀតជាទីបញ្ចប់អ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសូមផ្ដាំផ្ញើដល់ប្អូនៗកូនក្មួយសាសានុសិស្សទាំងអស់ត្រូវខិតខំប្រឹងប្រែងរៀនសូត្រស្ដាប់បង្គាប់លោកគ្រូអ្នកគ្រូធ្វើជាមនុស្សល្អនិងប្រែក្លាយខ្លួនឲ្យទៅជាពលរដ្ឋគំរូនាថ្ងៃអនាគតដើម្បីយកចំណេះវិជ្ជាមកចូលរួមចំណែកអភិវឌ្ឍកសាងសង្គមជាតិខ្មែរឲ្យរីកចម្រើនរុងរឿងឋិតថេរជានិច្ចនិរន្តររៀងទៅ TNM ទូរទស្សន៍អនឡាញនំបងគីនៅកម្ពុជា